បាទសូមជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទជួបជាមួយខ្ញុំបាទសំណាងលោកឡានម្ដងទៀតហើយថ្ងៃនេះបាទសម្រាប់ថ្ងៃនេះដែរបាទខ្ញុំបាទនាំយករថយន្តមួយគ្រឿងទៀតហើយមកធ្វើការថតចែកជូនពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តរាជធានីបាទដែលកំពុងតែស្វែងរកបាទរថយន្ត Honda CRV ឆ្នាំ98បាទមានពណ៌ខ្មៅទុកជិះជាលក្ខណៈគ្រួសារឬក៏ដើម្បីបងប្អូនដឹកអីវ៉ាន់ផ្សេងៗប្រកបអាជីវកម្មផ្សេងៗផងដែរបាទសម្រាប់ឡានគ្រឿងនេះបាទដោយបងប្អូនមកឃើញក៏នៅទឹកថ្នាំក៏នៅអេមែនទែនបាទយ៉ាន់ស្អាតបាទសបកកង់ថ្មីបាទទឹកថ្នាំក៏នៅស៊ីនចង់ 80% បងប្អូនបាទសម្រាប់យ៉ាន់វិញក៏លេងអេមែនទែនបាទយ៉ាន់លេងអេមែនទែនបាទជាមួយនឹងផ្លាកលេខភ្នំពេញ 2L បាទ0543បាទជាមួយនឹងចង្គៀងមុខបំភ្លឺផ្លូវក៏នៅថ្មីបាទនៅថ្មីមែនទែនបាទគឺអត់មានស្អាប់អីទេបាទនៅថ្មីបាទចំពោះឡានគ្រឿងដែរបាទខ្ញុំបាទនឹងលម្អិតជូនបាទពុកម៉ែបងប្អូនបាទបានមើលឲ្យច្បាស់មុននឹងបងប្អូនសម្រេចចិត្តបាទឡើងមកមើលឡានផ្ទាល់បាទសម្រាប់ទីតាំងរថយន្តគ្រឿងនេះក៏នៅរាជធានីភ្នំពេញណាពុកម៉ែបងប្អូនបាទសម្រាប់ទឹកថ្នាំបងប្អូនមកឃើញបាទសាច់បាទគឺនៅហាប់ណែនតែម្ដងអត់មានស្លេកស្លកពុកកន្លែងណាទេបាទឡានគ្រឿងនេះគឺធានាជូនដោយគ្មានប្រវត្តិបុកប៉ះទេបាទឡានក៏នៅសំណុំស៊ីនតែម្ដងពុកម៉ែបងប្អូនសម្រាប់ឯកសារគឺឯកសារគ្រប់ណាពុកម៉ែបងប្អូនបាទឯកសារគ្រប់រួចរាល់ជាស្រេចបាទ Honda CRV ឆ្នាំ9ផលិតឆ្នាំ98ពុកម៉ែបងប្អូនបាទខ្ញុំបានធ្វើការថតលម្អិតជូនពុកម៉ែបងប្អូនបាទសម្រាប់តូទឹកឲ្យលេងរួចរាល់ជាស្រេចបងប្អូនបាទស្រោបអ៊ីណុកឲ្យរួចរាល់អស់ហើយបាទអញ្ចឹងឡានមួយគ្រឿងនេះក៏នៅថ្មីអេមែនទែនបាទសម្រាប់យ៉ាន់វិញបោះទោះហ្មងបងប្អូនយ៉ាន់គឺនៅស្អាតបាទយ៉ាន់នៅថ្មីមែនទែនបាទយ៉ាន់គឺលេងរួចរាល់ជាស្រេចជាមួយនឹងកលុកកលៀតបងប្អូនបាទនៅអែមបាទលើបឡូងបាទសាច់ដែកនៅអែមបងប្អូនចំពោះបាតក្រោមបាទក្រោមនៅថ្មីមែនទែនបងប្អូនបាទឡានគឺឡានប៉ង2បងប្អូនបាទឡានប៉ង2បាទហ្វ្រាំងប្រព័ន្ធហ្វ្រាំង ABS បាទជើងក្រោមធានាជូនបាទហាប់ណែនបាទសាច់ដែកគឺនៅហាប់ណែនតែម្ដងអត់មានពុកមានច្រេះទេបាទឡាននេះបាទចឹងសម្រាប់ពុកម៉ែបងប្អូនបាទនៅតាមបណ្ដាខេត្តបាទគឺរាជធានីដែលចង់បានទុកជិះជាលក្ខណៈគ្រួសារបាទរស់រនឡើងបាទសម្រាប់ឡានមួយគ្រឿងនេះគឺមានតម្លៃសមរម្យក្រោមទីផ្សារបាទខ្ញុំបាទចែកជូននៅតម្លៃសមរម្យផងដែរបាទ Honda CRV គឺប្រភេទឡានទូលាយបងប្អូនឡានខ្ពស់អញ្ចឹងបងប្អូនអាចធ្វើដំណើរទីជិតទីឆ្ងាយបាទងាយស្រួលបាទសម្រាប់គ្រឿងខាងក្នុងពុកម៉ែបងប្អូនបាទគ្រឿងខាងក្នុងក៏នៅអែមមែនទែនចំពោះសាច់ជួរឲ្យនៅថ្មីបាទអត់មានប្រវត្តិបុកប៉ះឬស្លេកស្លោកកន្លែងណាទេបាទនៅថ្មីជាមួយនឹងជាងទ្វារដូចគ្នាដែរបាទនៅថ្មីទាំងសងខាងបាទសម្រាប់កៅអីស្បែកពុកកម្មញ៉ៃស៊ីនមកពីក្រុមហ៊ុនតែម្ដងបងប្អូនបាទនៅសំណុំស៊ីនតែម្ដងថ្មីបាទក្លុកកលៀតនៅអែមបាទឡាននេះអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទដែលចង់បានរលឡើងបាទសម្រាប់កុងតួគីឡូកុងតួសាំងគឺនៅដំណើរការប្រអប់លេខបាទលេខអូតូគឺហាប់ណែនតែម្ដងមានប្រវត្តិបាទរុះរើប្រអប់លេខទេបាទរត់ស្រួលពុកម៉ែបងប្អូនឆ្នាំ98អញ្ចឹងជញ្ជាំងទ្វារនៅថ្មីក្លុកកលៀតនៅថ្មីទាំងអស់លេខកូដលេខនៅសំណុំស៊ីនតែម្ដងបងប្អូនបាទចាស់ខ្ញុំបាននាំពុកម៉ែបងប្អូនទៅមើលខាងប្លុកម៉ាស៊ីនតិចបាទខ្ញុំបាទធ្វើការថតចែកជូនពុកម៉ែបងប្អូនមើលច្បាស់បាទគ្រប់ក្លុកកលៀតទាំងអស់មានលាកលៀមកន្លែងណាទេបាទស្រោមពូគឺកម្មញ៉ៃទាំងមុខទាំងក្រោយជាមួយនឹងសាច់ជួរដបូលលើសាច់ជួរខាងក្នុងក៏នៅថ្មីមែនទេឡាននេះបាទសាច់ជួរក្នុងនៅថ្មីបងប្អូនសបកកង់ស្អាតយ៉ាន់ថ្មីយ៉ាន់អេមែនទែនលេងរួចរាល់បាទសម្រាប់ខាងក្រោយបងប្អូនប្រភេទឡាន CRV ខាងក្រោយគឺទូលាយបងប្អូនអាចដាក់អីវ៉ាន់បានច្រើនបងប្អូនបាទជាមួយនឹងកលុកកលៀតបាទដីនៅសំណុំស៊ីនតែម្ដងអត់មានប្រវត្តិបុកប៉ះទេឡាននេះបាទធានាជូនគឺឡានមិនកាត់តមិនបុកមិនប៉ះបាទសាច់ជួរនៅស្អាតបាទ CRV ប្រភេទឡានទូលាយបងប្អូនបាទខ្ញុំបាទថតច្បាស់គ្រប់ក្លុកកលៀតជូនបងប្អូនមើលច្បាស់តែម្ដងបាទសម្រាប់ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តបាទចង់បានបាទរស់រនឡើង
ចំពោះតម្លៃបាទនឹងលេខទូរស័ព្ទខ្ញុំបានដាក់នៅខាងក្រោមវីដេអូបាទឬក៏ពុកម៉ែបងប្អូនដែលចង់ដឹងព័ត៌មានបន្ថែមអំពីរថយន្តមីក្រូនេះអាចធ្វើការសាកសួរខ្ញុំបានបាទគ្រប់ពេលវេលាផងដែរបាទអញ្ចឹងខ្ញុំបាននាំពុកម៉ែបងប្អូនមើលខាងប្លុកម៉ាស៊ីនបន្តិចបាទសម្រាប់ប្លុកម៉ាស៊ីនដូចពុកម៉ែបងប្អូនលោកពូលមីបានឃើញក៏នៅថ្មីមែនទែនបាទដោយមានប្រវត្តិរុះរើម៉ាស៊ីនទេបាទក៏នៅម៉ាស៊ីននៅស៊ីនបាទម៉ាស៊ីននៅស៊ីនតែម្ដងហើយអត់មានhơiផ្សែងឬក៏លិចប្រេងអីគេទេបាទជ្រាបប្រេងកន្លែងណាទេម៉ាស៊ីនស្ងួតចាស់តែម្ដងបាទជាមួយនឹងក្លុកកលៀតបាទសងខាងក៏នៅថ្មីបាទអត់មានបុកប៉ះអីទេបាទឡាននៅសំណុំស៊ីនតែម្ដងបាទលេខតួបាទនៅបាទនៅអត់ទាន់មានអាលុបសំបីតែបន្តិចបាទនៅថ្មីមែនទែនបាទឡានគឺប៉ង2ប្រព័ន្ធហ្វ្រាំង ABS បងប្អូនបាទនេះហ្វ្រាំង ABS ចឹងបងប្អូនងាយធ្វើដំណើរទីចិត្តថ្ងៃបាទស្រួលអាឡាន CRV គឺប្រភេទឡានខ្ពស់ហើយស៊ីសាំងតិចទូលាយខាងក្នុងអាចដាក់សមាជិកគ្រួសារបានច្រើនផងដែរបាទធ្នឹមមុខធ្នឹមក្រោយបាទក៏នៅថ្មីអត់មានបុកប៉ះទេបាទឡាននេះបាទនៅអេមែនទែនចឹងសម្រាប់បងប្អូនបាទដែលចង់បានបាទដែលមានលុយមធ្យមបាទអាចធ្វើការសាកសួរបានបាទឡានគឺធូរថ្លៃទេបងប្អូនបាទខ្ញុំបាទចែកជូននៅតម្លៃក្រមទីផ្សារបាទជាចុងក្រោយបាទខ្ញុំបាទសូមអរគុណបងប្អូនបាទខ្ញុំបាទបានថតចែកជូនបងប្អូនមើលគ្រប់ក្លុកលេតហើយបាទជាចុងក្រោយខ្ញុំបាទសូមអរគុណបងប្អូនដែលតែងតែចំណាយពេលវេលារាល់ការតាមដានរកការ like របស់ខ្ញុំបាទសម្រាប់ពុកម៉ែបងប្អូនដែលចូលមកថ្មីដែលមិនទាន់បានចុចអក្សរ subscribe និងដាក់សញ្ញារូបកណ្ដឹងបាទសូមបងប្អូនចុចម្នាក់មួយអក្សរនៅខាងក្រោមដែលមានពណ៌ក្រហមដែលគេដាក់ពាក្យថា subscribe បាទនោះបងប្អូននឹងទទួលបានរាល់វីដេអូឡានដែលខ្ញុំបាទធ្វើការផុសចេញទៅមុនគេផងដែរបាទសម្រាប់ឡានខ្ញុំបាទបានធ្វើការថតផុសចេញទៅគឺធានាជូនគឺឡានស្អាតបាទមានគុណភាពនិងតម្លៃក្រមទីផ្សារផងដែរបាទជាក្រោយខ្ញុំបាទសំណាងលក់ឡានក៏សូមអរគុណបងប្អូនបាទសូមជូនពរបងប្អូនរកស៊ីទទួលមានបាននិងជាផុតពីជំងឺ COVID-19 ដល់គ្នាបាទខ្ញុំបាទសំណាងសូមអរគុណនិងសូមជម្រាបលាបាទ